នៅក្នុងថ្ងៃនេះជាថ្ងៃអាទិត្យដែលកើតខែជិះឆ្នាំរោងទោស័កពុទ្ធសករាជ2544ត្រូវនៅថ្ងៃទី4ខែមិថុនាឆ្នាំ2000ខ្សែអាទិត្យលេខ3ខ្ញុំបានមកសូមពន្យល់អំពីសធានេះថែមទៀតដើម្បីឲ្យកាន់តែច្បាស់លាស់ពេលមុនបានពន្យល់អំពីសធាហើយតែនិយាយអំពីខាងបាបអកុសលឲ្យផលជាទុក្ខនៅក្នុងសង្សារវដ្ដឥឡូវយើងស្ដាប់អំពីកុសលឲ្យផលជាសុខនៅក្នុងសង្សារវដ្តដងកុសលកម្មមានន័យថាអំពើល្អអំពើជាកុសលអំពើជាកុសលបានន័យថាអំពើល្អអំពើល្អហ្នឹងដល់ឲ្យផលឲ្យផលជាសុខអំពើណាដែលធ្វើទៅហើយមិនបៀតបៀនខ្លួនមិនបៀតបៀនជនដទៃឬក៏អំពើណាដែលធ្វើទៅហើយមិនបៀតបៀនទាំងខ្លួនទាំងជំនិតីអំពើនោះគឺធ្វើទៅជាអំពើមានប្រយោជន៍សម្រាប់ខ្លួនផងសម្រាប់ជំនិតីឬក៏មានប្រយោជន៍ទាំងទីសម្រាប់ខ្លួនផងនិងសម្រាប់ជំនិតីផងអំពើនោះលោកហៅថាអំពើល្អលោកហៅថាកុសលកម្មឬលោកហៅថាបញ្ញកម្មនេះកុសលកម្មបញ្ញកម្មដូចគ្នាទេកុសលគឺបុណ្យបុណ្យគឺកុសលជួនកាលគេនិយាយជាប់នេះថាបុណ្យកុសលដូចគ្នាអញ្ចឹងអំពើល្អហ្នឹងបើងាយស្ដាប់ទៅគឺការឲ្យទានណាការឲ្យទានការបរិច្ចាគទានចាត់ជាអំពើល្អមួយការរសាសិលមានសិល5សិល8សិល10ឬក៏សិល4សិលហ្នឹងចាត់ជាអំពើល្អមួយភាវនាការអប់រំអប់រំចិត្តធ្វើចិត្តឲ្យស្អាតធ្វើចិត្តឲ្យបរិសុទ្ធភាវនាហ្នឹងចាត់ជាអំពើល្អមួយណាន ំបើយើងនិយាយអំពីបញ្ញាកិរិយាវត្ថុ13ណាបញ្ញាកិរិយាវត្ថុ3ឬក៏បពុទៅតាមបញ្ញាកិរិយាវត្ថុ10ទានចាត់ជាអំពើល្អមួយហើយទាននិមយៈសិលចាត់ជាអំពើល្អមួយហើយសីលមយៈភាវនាចាត់ជាអំពើល្អមួយហើយភាវនាមយៈការគោរពចាស់ទុំកាលថាប្រអោលំទូននោះការលើកដៃគោរពការអោនខ្នងទន់ចកេះថ្វាយគុំតូនអញ្ជលីកម្មការក្រោកឡើងទទួលហៅបច្ចុប្បឋានកម្មនឹងក៏ចាត់ជាអំពើល្អដែលលោកហៅថាអបច្ចយនមយៈមួយទៀតការបំរើសង្ឃដាំបាយដាំទឹកស្លរែកទឹកពុះអស់ចិត្តតឡែលាងចានលាងឆ្នាំង
ក្រាតន្ទីលបោះព្រះគាត់ពហិយសាលាស្វែងរកស្រីរកអង្គយកមកចំពីខុសសង្ឃនឹងចាត់ជាអំពើល្អមួយហើយឬក៏ជួយខ្វល់ខ្វាយបំរើភៀវក្នុងកម្មវិធីបុណ្យបច្ច័យ4បុណ្យនិមន្តលោកឋានបច្ចុប្បន្នសីមាបាំងស្កូលកឋិនទានបុណ្យសពអំពើទាំងអស់នោះសុទ្ធតែចាត់ជាអំពើល្អហើយវិយាវចនិយៈដូចជាពេលនេះយ៉ាងដែលយើងបានសម្អាតវត្តបោះជ្រះក្រាតន្ទីនអុជទៀនអុជធូបបោះបលាំងព្រះនឹងសុទ្ធតែជាអំពើល្អទាំងអស់ហើយវិយាវចនិយៈព្រះថាអ្នកធ្វើនៅសេចក្តីខ្វល់ខ្វាយក្នុងកុសលធម៌ឬក៏អ្នកធ្វើនៅសេចក្តីខ្វល់ខ្វាយជួយចាត់ចែងបម្រើការងារបុណ្យកុសលនឹងអំពើល្អមួយទៀតធម្មទេសនាមយៈសំដែងធម៌បង្រៀនធម៌ពន្យល់ធម៌ឲ្យតំបូរមានឲ្យឱវាទប្រៀនប្រដៅប្រាប់ធម៌ចំអល់ធម៌ឲ្យគេឃើញបាបបុណ្យស្គាល់គុណស្គាល់ទោសស្គាល់ហេតុចិត្តហេតុមិនចិត្តអំពើល្អអំពើមិនល្អអំពើមានប្រយោជន៍អត់ប្រយោជន៍ឲ្យគេស្គាល់អញ្ចឹងនឹងចាត់ជាអំពើល្អមួយដូចជាធម្មាចារ្យទាំងឡាយដែលសពថ្ងៃជួយបង្រៀនតាមស្នាក់នេះជួយបង្រៀនតាមស្នាក់ឆ្នាំបឋមឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3ឆ្នាំបឋមឆ្នាំទី1ទី2ទី3ឬក៏ឆ្នាំអាដាមណានឹងសត្វតែជាអំពើល្អទាំងអស់ហើយកុសលកម្មមួយទៀតការលះបង់ពេលវេលាស្ដាប់ធម៌នៅតាមសាលារៀនតាមថ្នាក់ឬក៏តាមនៅក្នុងព្រះវិហារប្រជុំនឹងស្ដាប់ឯពេលនឹងក្តីឬក៏តាមបន់នេះបន់នោះដែលគេមុនធម្មវត្ថុតម្លែងធម៌ទេសនាហើយក៏ស្ដាប់ធម៌លោកអាចារ្យបង្រៀនពន្យល់ប្រាប់ឲ្យតំបូរមានសិស្សដាប់ចំពោះឧបជាអ្នកសត្តកាស10ខទាំងអស់នឹងចាត់ជាអំពើល្អអំពើល្អទាំងអស់នឹងបានសុខយ៉ាងមួយទៀតកាយបាត់ទៅទៀតអ្នកហើយចែកបុណ្យនេះនេះពាក្យចែកបុណ្យណាមិនសួរអីហើយចែកបុណ្យនោះយើងធ្វើបុណ្យអញ្ចឹងយើងមានប្តីមានកូនមានចៅមានញាតិឬក៏មិត្តភក្តិមិត្តសម្លាញ់ជុំវិញផ្ទះនៅក្នុងភូមិស្រុកជាមួយគ្នាដែលយើងបានធ្វើបុណ្យឬក៏បានធ្វើកុសលណាមួយដែលយើងបានធ្វើហើយទៅតាមខ្សែនៃធម៌ដែលបានសម្ដែងខាងលើនោះហើយយើងបានចែកបុណ្យហ្នឹងអោលោកយាយលោកតាលោកពូលោកមីងលោកធំកូនប្រុសកូនស្រីចៅប្រុសចៅស្រីជីដូនជីតាលោកប្តីភរិយាអ្នកខ្ញុំបានធ្វើបុណ្យនេះ
អញ្ចឹងខ្ញុំសូមចែកបុណ្យកុសលឲ្យលោកបានបណ្ដោយខ្ញុំបានចំណែកបណ្ដោយខ្ញុំសូមលោកអនុមោទនាយកចុះណានេះនេះជាអំពើល្អដែលយើងបានធ្វើហើយយើងចែកអញ្ចឹងហៅថាអំពើល្អអំពើល្អហើយដល់ទីទីវិញគឺថាសាធុមកបតានុមោទនារីករាយត្រេកអរនឹងបុណ្យដែលគេចែកឲ្យហ៎អញ្ចឹងអ្នកនឹងអត់បានធ្វើបុណ្យទេអត់បានធ្វើបុណ្យទេគេធ្វើហើយគេចែកឲ្យហើយក៏អនុមោទនាដូចយើងធ្វើបុណ្យសាសនានេះបតិទានគាថាអីយ៉ាងតែងទេកុសលកម្មងអីនេះយើងធ្វើបុណ្យហើយយើងចែកបុណ្យនេះឲ្យអ្នកស្លាប់អ្នកចែកខារនីខណ្ឌទៅហើយពួកគេនឹងគេព្រៃអរទៅគេបានរួចចាររបស់ស្ដីទុកទុកគ្រប់បែបយ៉ាងទាំងអស់ឥសានអ្នកយានធរយ៉ាងតែងនឹងចាំបតិទានអ្នកសូមជូនអ្នកផលចំពោះទៅដល់មេត្តាបិតានឹងជាបតិទានអ្នកអ្នកដល់ទីដែលគេព្រៃអរនឹងហៅបតតានមោទនីណាអ្នកស្លាប់ទៅនឹងគេអនុមោទនាព្រៃអរដូចរឿងស្ដេចពំវិសាលនេះសូមលើកនិទានខ្លះដើម្បីមកប្រារព្ធឲ្យឃើញថាបុណ្យកុសលដែលគេធ្វើទៅនាំឲ្យបាននៅស្ដីសុខនៅក្នុងនគរមួយគេហៅនគររាជគ្រឹះមានស្ដេចអង្គមួយសើរគេហៅប្របាទពំវិសាលនេះសំវិសាលរាជដាច់នឹងហើយពុយពងផៅពងរបស់គាត់ដែលមានប្រមាណ 84,000 បានកើតជាព្រេតសោយទុកវេទនាដោយសារធ្វើបាបកម្មពីកាប់មុនហើយជាបុគ្គលអាចទៅអរនឹងបុណ្យកុសលដែលត្រូវក្រុមញាតដែលកំពុងតែមានជីវិតធ្វើបុណ្យឲ្យម្ល៉េះហើយក៏នាំគ្នាទៅពត់វាំងគេហៅថារិទ្ធដំណាក់នៃស្ដេចតបប្រហែតព្រោះឃ្លានបាយដើម្បីឲ្យញាតនោះឲ្យបាយហើយពត់វាំងមកពត់វាំងស្រែកនឹងសំឡេងគួរឲ្យស្បើមគួរឲ្យខ្លាចពេលនោះស្ដេចពំវិសាលមិនឃើញរូបទេឮសូរតែសំឡេងលោកខ្ទង់បានលួតវារិទ្ធត្រែងលោកខ្លាចនោះហើយតាក់ស្លាប់ព្រោះសំឡេងវាខ្លែងវាមិនមែនមនុស្សសំបាយសំទឹកមកដល់ពេលព្រះព្រៀងសូរិយាឡើងកណាក៏ធ្វើដំណើរទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដើម្បីសួរអំពីហេតុពិតក្នុងរាត្រីយមនេះដល់សួរទៅបានព្រះអង្គលោកពោធិបោប៉ិនមហារាជមិនមែនរឿងអីផ្លែកដែលនាំឲ្យអន្តរាយដល់ជីវិតនៃព្រះអង្គឬក៏ធ្វើឲ្យបាត់បង់នៅព្រះនគរទេមិនមែនទេគឺរឿងរ៉ាវនេះគឺជាក្រុមព្រេតដែលត្រូវជាញាតិព្រះអង្គនោះយូរលង់ណាស់មកហើយធ្វើនៅបាបកម្មនោះហើយក្នុងជាតិនេះក្នុងពេលនេះក្រុមព្រេតនេះអាចទទួលយកនៃអាហារពុជជននឹងបានហើយព្រះអង្គអាចធ្វើបង្កសលឧទ្ទិសទៅគ្នាទៅអរបានអញ្ចឹងសូមព្រះអង្គធ្វើបន់ទៅបានព្រះជាអង្គនោះលោកក៏ចាត់ចែងជាតក្ខណានុប្រទាន
អតិផលណាអតិផលជូនដល់ក្រុមប្រេតណាអតិផលពេលប្រទានចង្ហាន់ពិខុសង្ឃដែលមានព្រះជាអធិបតីក៏បានទូលថាបបព្រះអង្គបាយនឹងទឹកអានបាណាំងហ្នឹងណាបាយនឹងទឹកដែលទូលបង្គំបានប្រគេនបានថ្វាយដល់សង្ឃមានប្រពុតជាប្រធានហើយសូមផ្សាយបុណ្យកុសលនេះបាយនឹងទឹកនេះចូលមានប្រកាសដល់ក្រុមញាតិរបស់ខ្ញុំព្រះអង្គដែលបានទៅកើតជាពេទ្យទាំងអបាលនោះពេលហ្នឹងដោយអានុភាពនៃប្រពុតព្រះអង្គលោកចេះសពលោកឲ្យស្ដេចពិនពិសាឃើញក្រុមពេទ្យដែលភ្នែកស្រស់ស្រស់ឃើញមកពីយប់ឮតែសំឡេងឯងដល់ពេលនឹងគឺឲ្យឃើញមកបើខ្វះដូចយើងដល់វាំងណូនអញ្ចឹងឃើញពេទ្យនឹងសក់យ៉ាងម៉េចរៀងយ៉ាងម៉េចមុខយ៉ាងម៉េចឃើញទាំងអស់សពគ្រប់នេះនៅពេលដែលឧទ្ទិសផលទៅហ្នឹងតែជូនបុណ្យចែកបុណ្យទៅហ្នឹងទឹកដែលស្វាយព្រះតាមពុតក៏ខ្វាយទៅជាស្រះដែលគួរប្រកបដល់ភ្នែកពេទ្យក៏ចោះស្រង់ចោះងូតចោះផឹកអែតស្កប់ស្កល់ដែលខ្លួនមិនដែលបានផឹកអស់ជាង90កាប់ហើយដំបាយក៏ខ្លាយទៅជា50ឃើញក្រុមប្រេតនឹងគឺស៊ីផឹកយ៉ាងសបាយអស់ចិត្តនៃសភារបស់ដៃខ្ញុំវិសាលអស់ចិត្តអស់ដោយថាទំនុកទុកចិត្តជឿជាក់ប្រកាសអូធ្វើបុណ្យឲ្យអ្នកស្លាប់ប្រកាសជាបានមែននេះបតិទាននេះនេះបតិទាននេះចែកទៅអញ្ចឹងចែកនឹងបើយើងសត់ថ្ងៃយើងសើខយ៉ាងតែងសូមមកទិសផលអីហ្នឹងហើយມັນទៅហៅបាត់ទៅទៀតនេះដល់ពេលក្រុមយិតនោះបានបាយទឹកផឹកស៊ីស្កប់ស្កល់រួចចាស់ទឹកដីស្័យទាំងឃានហើយតែអត់អីនេះខ្វះនេះអន្តៈក៏បានពេទ្យនឹងយកនោះទៅខ្វាយនៅទៅបរហាញខ្លួននេះហើយដល់ទៅបរហាញទៅមានអីមានស្រាតស្ដេចព្រះវិសាលីក្រុមញាតឯងរូបរាងកាយក៏ល្អល្អសមរម្យបន្ទោះតែស្រាតមិនបានស្រាតតែឡើងទៅសួរព្រះរងទៀតព្រោះពុតព្រះអង្គក្រុមញាតខ្ញុំបងមិនសមិញធ្វើបន់ទៅឃើញថប់ចិត្តឃើញស៊ីបាយអីគ្រប់គ្រាន់តើហើយចុះហើយបាននៅស្រាតបានព្រះជាម្ចាស់លោកមានព្រះបន្ទូលថាបើពិតមហារឿងអ្នកដែលស្លាប់ទៅនឹងបានទៅតាមការឲ្យរបស់អ្នករស់បងឲ្យតែបាយតែតែមិនឲ្យសម្លៀកបំពាក់អូមែនមិនសមមិនអត់បានធ្វើបុណ្យកណាត់បើអញ្ចឹងចាប់ម្ដងទៀតចាប់ម្ដងទៀតដល់ពេលទៀងកណាត់ទាំងថាប់ទាំងថាប់យកមកស្វាយសង់អទិផលទៅមកតាទៀតបានក្រុមពេទ្យនឹងបានមានសម្លៀកបំពាក់ហើយស្ដាប់នៅធម៌ណាធម្មទេសនាអ្នកបតិទាននេះចាយដល់ពេទ្យនឹងបតតានមោទនីមយៈត្រេកអត្រេកអដល់2ដងត្រេកអបាយទឹកម្ដងមកត្រេកអនឹងសម្លៀកបំពាក់ម្ដងទៀតបានគ្រប់គ្រាន់នេះបានបន់អញ្ចឹងមិនមែនគ្រាន់សាធុគតិទេអ្នកស្លាប់ទៅនឹងសាធុមួយខ្លួនហ្មង
នឹងក៏ហៅបត្តានមោទនាមយៈដល់ពេលត្រេកអរទៅបន់នឹងរត់ចូលលើរត់ចូលទៅបាបនឹងវាវាអស់ហើយវាច្រានខ្លាយទៅជាទេវតាអញ្ចឹងទៅព្រះទាំង 84,000 បន្តំពេលបានបាយនឹងទឹកនឹងស្លៀកពាក់មកក៏អង្គុយស្ដាប់នៅព្រះធម៌ទេសនាព្រះដ៏មានវិភាកអរអញ្ចឹងព្រះនោះបានបំពេញនៅសត្វធម្មសវណៈនៃស្ដាប់ធម៌ស្ដាប់ធម៌ដោយគ្រប់ចាប់ធម៌ទេសនាក៏បានលុះក្នុងធម្មាភិសម័យហើយត្រាស់ដឹងធម៌ទៅតាមផ្នែករៀងរៀងខ្លួនទៅហើយក៏ទៅរកកន្លែងកើតយ៉ាងស្រួលដែលឡែកនេះទៅនេះសតិទានៈតត្តានមោទនាមយៈសត្វធម្មសវណៈចែកបុណ្យត្រេកអរនឹងបុណ្យស្ដាប់នៅធម៌នៅពេលហ្នឹងពេលកំពុងស្ដាប់ធម៌ហ្នឹងបានបុណ្យណានឹងកំពុងពេញបានបុណ្យដែរមួយទៀតហោទុកម្មង្ក្រោតេធ្វើនៅតែធ្វើឲ្យស្ងចិត្តហោទុកម្មង្ក្រោតេចិត្តនឹងឲ្យទុនឹងកម្មង្ក្រោតេបានធ្វើនៅតែធ្វើនឹងឲ្យត្រង់ចិត្តត្រង់ណាបានន័យថាជំនឿទៅលេនេះយល់បើយើងនិយាយជំនឿជាសាមញ្ញខាងក្រៅមកដែលនាំឲ្យបានបន់បានកសលគឺជាគឺមានតែភេទនឹងយល់ដឹងអំពីរឿងទឹកមួយដែលសត្វបកលោកកំពុងតែប្រព្រឹត្តទៅតាមអំណាចនៃអំពើសត្វទាំងអស់ទៅណាមកណាតាមកម្មយថាកម្មណតាមសំគាល់កម្មកម្មនឹងជាអ្នកចាត់ចែងកម្មជាអ្នកផ្ដល់នៅកំណើនកម្មជាអ្នកឧបត្ថម្ភសពទុកសត្វទាំងអស់តែមានកម្មជាទីពឹងអ្នកណាធ្វើបាបបានបាបអ្នកណាធ្វើបុណ្យបានបុណ្យសេចក្តីស្អាតស្អំនិងមិនស្អាតស្អំវាស្រេចទៅលើខ្លួនខ្លួនយើងជាអ្នកសាងខ្លួនយើងជាអ្នកធ្វើគ្មានចំណាជួយចំណាគឺខ្លួនជាអ្នកធ្វើខ្លួនជាអ្នកជួយខ្លួននេះនឹងគេហៅធ្វើតថេឲ្យត្រង់ជួយទៅលើកម្មផលអញ្ចឹងគាត់តែមានចំណឿអញ្ចឹងណាបានបន់ហើយនឹងអំពើល្អហើយនឹងគេហៅមនោកម្មដល់បរិសុទ្ធមនោកម្មបរិសុទ្ធមនោកម្មស្អាតអំពើទាំង10នេះឯងហៅថាកុសលកម្មណាអំពើទាំង10នេះឯងហៅកុសលកម្មជាងមើលនៅក្នុងសម័យព្រះពុទ្ធកថាមានបុត្រៈ2ព្រះអង្គលោករៀនអភិធម្ម
នៅក្នុងរូងភ្នំមួយនៅតែងតែស្វាតជានៅបាត់តកុសាលាធម្មនេះអកុសាលាធម្មនេះអព្យាកតាធម្មនេះលោកយានធរហ្នឹងណាទន្ទិញធរហ្នឹងស្វាតជាធរហ្នឹងគេហៅភៀវនេះពេលនោះមានសត្វជីវសត្វជីវហ្នឹង500នៅរូងភ្នំហ្នឹងណាហើយតោងតាមរបៀបរូងភ្នំហ្នឹងតោងស្ដាប់ធម៌មិនគួយពួកគ្នាសត្វស្លាប់ចៅសកកច្ចាំងធម្មង្សនាតេស្ដាប់ធម៌ដោយគោរពសត្វជីវស្ដាប់ធម៌ដោយគោរពតោងតោងនៅតាមស្យ៉ាងហ្នឹងស្ដាប់ដាក់ប្រតិរ៉ា២អង្គលោកស្វាតជាធម៌ហើយពេលនោះសត្វជាមានត្រឹមតែធម្មឆន្ទៈទេលោកអត់មានដឹងថាកុសលានឹងមានន័យយ៉ាងម៉េចអីបែកអត់បែកខោខ្ជិលនេះអត់ទេលោកគ្រាន់តែមានឆន្ទៈស្ដាប់នៅធម៌ដោយគ្រប់ប៉ុណ្ណឹងហើយចាំបានជាអីក៏អត់ណាហើយសំសំនៃការស្ដាប់នឹងទៅរាល់ថ្ងៃហើយតែព្រះអង្គពីរអង្គស្វាតជាដឹងតែវាស្ដាប់តែអញ្ចឹងអត់ហើណាមិនហើមិនបញ្ចេញនៅសំឡេងខ្ញៀវខ្ញោខ្ញៀវខ្ញាអត់គឺដឹងតែស្ដាប់អញ្ចឹងមកសំសំនៃការស្ដាប់មួយជីវិតនៃសត្វជនដល់អស់អាយុសង្ខារទៅនឹងទៅកំកញ្ជើទាំងឡាយក៏បានស្លាប់ទៅទៅកើតក្នុងឋានទេវលោកឈ្មោះតាវតិនទៅជាទេវបុត្រ500អង្គហ៎សត្វសោះទៅជាទេវបុត្រ500អង្គដែលសាកម្មអីហ្នឹងដែលសាធម្មសវនកម្មអំពើស្ដាប់ធម៌នេះគាត់នឹងស្ដាប់ធម៌ហ្នឹងអត់ធ្វើផងអញ្ចឹងកម្មផលអីកម្មផលកម្មគឺស្ដាប់ធម៌ដល់ផលអាចទៅកើតជាទេវតាបានសុខក្នុងសង្សារវដ្តកម្មផលសោយសុខក្នុងឋានទេវលោកដែលសានិសានិកាស្ដាប់ធម៌ដល់អស់បន់អស់អាយុអំពីស្ដាប់ធម៌មកបានចុះមកកើតជាមនុស្សក្នុងសម័យព្រះហ្នឹង500រូបហើយក៏បួសទៅជាកូនសិស្សរបស់ព្រះសិរីបុត្រនៅដែនសង្កាសពេលឯងព្រះដ៏មានទធិយត្រង់បានត្រាស់ដឹងចរហន្តសមាសម្ពុទ្ធក្នុងសម័យនោះវស្សានោះព្រះអង្គក៏បានទៅប្រោះពុទ្ធរមេតានៅឋានតាវតិនដែរណាទៅឋានតាវតិនត្រង់ទៅចាំវស្សានោះទៅសំដែងវិខទេសនានោះអស់3ខែរឿងនេះកុសលាធម្មកុសលាធម្មនេះលោកយកអភិធម្មដកលោកសំដែងតាំងពីកពីវិភាំងធៀបទៅកថាតកលបញ្ញត្តិកថាវត្ថុយមកៈមហាប្រថានកពីទាំងអស់កពីធម្មតង្គនីគម្រប7នៃលោកលោកទៅសំដែងខតទេសនានោះ3ខែហើយព្រះអង្គលោកទៅសំដែងខតទេសនាដល់ពេលព្រះអង្គទៅ
ព្រលឹមឡើងត្រាងត្រាងត្រូវមកពុលប្រអស់យកឈើស្ទិនហើយនឹងបិណ្ឌបាតលោកនិមិត្តប្រពុតមួយអង្គនៅឋានតាវតង្គនោះហើយចម្លែងខ້ອຍចំនួនព្រះអង្គលោកចុះលោកចុះមកលោកចុះទៅមកកាន់អនុត្តរស័ក្តិនឹងហើយពុលប្រអស់អីដាក់ឈើស្ទិនអីសុបុលហើយដូចតែបិណ្ឌបាតនៅឧត្តរករោទិមសោយចង្ហាន់ហើយលោកសម្ដែងធម៌ប្រាប់ត្រីបុត្រត្រីបុត្រនៅចាំគាត់ប្រាប់ថាមានស្រីបុត្រនៅក្នុងថ្ងៃនេះតថាគតសម្ដែងធម៌មានប្រណេះញាតិកាហើយពុទ្ធនិមិត្តសម្ដែងធម៌ជំនួសសហគតមានប្រណេះអញ្ចឹងអ្នកចូលទៅបង្រៀនប្រាប់ពិខុទាំង500អង្គនោះផងឃើញទេមាន500អង្គណាដែលកំណត់សត្វជាវដល់ពេលព្រះអង្គសម្ដែងធម៌ទេសនាឋានតាវតិន3ខែចប់ស្រីបុត្រក៏រៀនចប់ពិខុ500អង្គក៏រៀនចប់ដូចគ្នានេះអបិធម្មបិដករៀនចប់ស្មើនឹងឋានតាវតិនមានធម្មតាណាអានិសង្ឃលោកបានលុះក្នុងអ្នកផលប្រិសម្ពទាដោយសារពុយពងនៃការកាត់ធម៌ទេសនាអំពីសម័យពុទ្ធកសបៈនេះនឹងអានិសង្ឃដែលធ្វើឲ្យពិខុទាំង500អង្គបានសម្រាប់អហិតផលហើយមានទាំងប្រិសម្ពទាចេះទាំងអបិធម្មបិដកដោយសារនិសង្ឃដាក់ធម៌ទេសនានៅក្នុងសង្សារវត្តកាលពីជាតិមុនព្រះដ៏មានឫទ្ធិទ្រង់បានសម្ដែងកថាទេសនាប្រាប់ពពួកទេវតាអស់3ខែទេវតាទាំងឡាយបានសម្ដែងសោតាអស់80កោតនេះ80កោតណាបានដល់ផលចប់80កោតទេវតាញ៉ាចប់តាដៃឡាយតានាងស្រីមហាមយាមិនបានសម្ដែងអីសោះ3ខែព្រះពុទ្ធជាម្ចាស់លោកប្រកបដោយកិហៅប្រចិត្តវិជ្ជាដល់ពេលចាប់ទៅព្រះអង្គលោកប្រមើមើលរិស័យប្រមើមើលសត្វមើលចិត្តពុទ្ធមេដានោះដល់មើលទៅឃើញពុទ្ធមេដារវល់តែជាប់ជំពាក់ក្នុងរូបរាគៈខន្ធៈរីករាយត្រេកអរនឹងរូបារម្មណ៍គឺសេចក្តីពេញចិត្តក្នុងរូបារម្មណ៍ចាមេត្តានឹងបុត្រមិនមែនដូចស្រីពុនទេមេត្តានឹងបុត្រកសាខ្លួនអអញហើយអីក៏សំណាងម្លេះចើតជាស្ត្រីលើសស្ត្រីទាំងឡាយក្នុងលោកព្រមទាំងទេវលោកអាត្មាអញហ្នឹងអញហ្នឹងបានកើតមានកូនកូនប្រពុតណែកូនប្រពុតរូបក៏ល្អជាងគេសំឡេងក៏ពីរោះសំដែងធម៌ព្រោះណាគ្មានអ្នកណាដល់ទេអញសំណាងមែនអង្គុយមើលកូននឹងអង្គុយនឹងដល់សេចក្តីពេញចិត្តរីករាយគិតតែអញ្ចឹង3ខែណែគិតតែអញ្ចឹង3ខែម្ល៉េះហើយនិវរណៈហ្នឹងវាត្រូវសង្កត់ចិត្តនាងណានាងអត់បានសម្ដែងធម៌អីទេឃើញទេដែលកាលដាប់ធម៌នឹងទៅតំណងបាទសេចក្តីគោរពយើងព្រះមហាវិជាអត់បានសម្ញាយទេទេវតា80កោតគេទៅបាត់អស់ហើយអញ្ចឹងបានជាពុទ្ធជាម្ចាស់ដ៏អពុទ្ធមេត្តាខិតតែឆ្លាញ់ទថាគុណពេញចិត្តនឹងទថាគុណនឹងទសើរខ្លួន
ប្រសើរជាងសតីដតីកថាគុតសម្ដែងខទេសនា3ខែអត់ទាន់បានសម្រាប់អីសោះគឺនៅខហើយអញ្ចឹងកថាគុតត្រូវរើយកគម្ពីរនៃការនោះមកសម្ដែងម្ដងទៀតលោករើសយកគម្ពីរវិភាំងនេះអត្ថារស្សវិភាំងនោះវិភាំងទាំង18ទៅកប់ដោយសច្ចៈវិភាំងគូយកយកកំចក្រារាសច្ចមកថែមទុកសច្ចៈសមុទយៈសច្ចៈនិរោធសច្ចៈអ្នកសច្ចៈចាប់បខទេសនាយ៉ាងព្រះមហាវិជាក៏លុះក្នុងសោតាបណៈពិសេសជាងទេវតារតីទេវតារតីសម្ញខោ89ហើយប៉ុន្តែនៅវិលមកមនុស្សវិញយ៉ាងព្រះមហាវិជាសម្ញខោចាប់ហើយនាងអត់មកកាន់នៅសលឹកវិញទេនាងកើតនៅក្នុងឋានទេវលោកអស់យូរទៅលោកនាងឡើងទៅលើទៅព្រះនិព្វាននៅឋានទេវលោកខាងលើបាត់ទៅនេះរឿងរឿងស្ដាប់ធម៌ដែលមានផលអញ្ចឹងមានអានិសង្ឃអញ្ចឹងប៉ុន្តែការដាប់ធម៌នោះដោយគោរពអញ្ចឹងបានពុទ្ធិកាលពលថាសកច្ចំធម្មំសមាទេដូចនេះច្រើនសនំទេសកច្ចំធម្មំសនំទេគ្នាច្រើនសនំទេម្នាក់ឯងសនាទេស្ដាប់ធម៌ដោយគោរពដាប់ធម៌ដោយគោរពបើពួកទេវតាទាំងឡាយដែលបានលុះទៅក្នុងសោតាហើយកាត់បន្ថយនៅចិត្តធ្វើចិត្តឲ្យខ្លីចុះសោតាបណៈមាន3សត្វខាត់តង់កាលង្កាលៈឯកពីជីសត្វខាត់តង់បានន័យថាមានចៅ7ជាតិទៀតអនុទេវតា7ដងកាលង្កាលៈម្ដងសត្វខាត់តុអានឹងអស់រៈ7ដងកើតមនុស្សកើតទេវតាមនុស្សទេវតាគ្រប់7ដងចូលកាន់ព្រះនិព្វាននឹងបានព្រះនិព្វានហើយកាលង្កលៈកើត2ឬ3ដងអេកពីជីកើតម្ដងទៀតនឹងទេវតា80កោនោះតែនាងវេលមហាមយាអត់ត្រឡប់វិញទេតែព្រះនិព្វាននេះលើហើយអញ្ចឹងមានអញ្ចឹងយើងទៅយល់ថាពុទ្ធមេត្តារបស់ព្រះនោះមេត្តារបស់ព្រះនោះមិនបានមកកើតជាមនុស្សលោកវិញទេអញ្ចឹងវានៅថាលោកមិនមានតពោះតួអង្គតួឯកអង្គណាទៀតទេអញ្ចឹងតួអង្គតួឯកដូចជាសត្វអាមេត្រីអានឹងពុទ្ធមេត្តារបស់ព្រះអង្គផ្សេងមិនមែននាងព្រះមហាមយាទេបុត្រទេនឹងពាក្យដំណាលេងសោយត្រតដែលមាននិយាយថានាងស្រីមហាមយាត្រូវពប្រសាមិត្រីនោះគឺមិនមានទេមិនមានទេហើយក៏មិនមែនក៏មិនពិតទេគឺនាងមិនបានបើត្រឡប់មកកើតទៀតទេអញ្ចឹងប្រសាមិត្រីគឺមានមេត្តាពេញសក្តិផ្ទៃនៃត្រូវសាងបារមីរួមជាមួយនឹងបងដែរឡែកពីកម្មផលនឹងព្រះកម្មអ្នកប្រែថាអំពើទាំង10នេះហៅកុសលកម្មការសាងនៅអំពើបុណ្យគឺជាការកាត់បន្ថយនៅជាតិក្នុងសង្សារ
ណាកាត់បន្ថយជាតិណាបានន័យថាបើធ្វើបាបវិញរកកំណើគ្មានទីបំផុតការធ្វើនៅបាបកម្មគឺការបង្កើនៅជាតិក្នុងសង្សារវដ្តកោតព្រោះណាធ្វើបាបបើធ្វើបន់កាត់បន្ថយជាតិជាតិខ្លីយើងមើលជាតិខ្លីតាសោតាបណៈដែលជាលោកុត្តរកុសលឬលោកុត្តរបន់សោតាបណៈមកពេលជាតិទៀតអស់សកតិមកជាតិទៀតអស់អនាគតគឺមិនបានវិលមកកើតចំនួនទៀតទៅព្រមលោកព្រះនិព្វានហ្នឹងឯងដោយប្រារហន្តអស់ហ្មងហើយបើបន់នេះជាកល្យាណមកផ្សេងចិននេះប្រតិជនយើងនៅសានសំសំទៀនសិលភាវនីអវិជ័យណៈវយវច្ចៈធម្មទេសនាថាធម្មសវណៈបតទានបតានមោទនាមយៈចិត្តជុកម្មង្កោតេតំដប់នឹងជាឧបរិស័យធ្វើឲ្យចិត្តនឹងខ្លីដែរណាធ្វើឲ្យចិត្តនឹងខ្លីដែរมันตอนกำหนดเจตนาเจตพันโดยเจตลบข้อตระกูลสัตว์ที่เจตลบกายกุศลที่แต่ที่อุปนิสัยรุ่งกรานยังเนี่ยเนี่ยตัวบนตัวกุศลเนี่ยเอาซอยสกนองมนุษย์หนึ่งตัวได้ให้เปิดบางสมัยเนี่ยพร้อมนองศาสนาประพุทธตามนามวยเธอจินคลายเธอจินคลายมาเนี่ยตัวบาปเบียนเบียนเตลคลายเนี่ยอัศว์มาเนี่ยตัวบนบาปเบียนเตลคลายដែលយើងមិនចង់ហោហាយមកច្រើនណាមានខ្លីចិត្តធ្វើចិត្តខ្លីធ្វើបន់ធ្វើប្រសើរចាំទៅដូចនៅពេលខាងមុខនេះនៅក្នុងសាសនាយើងនេះមនុស្សដល់ពេលសាសនាប្រពុតគ្រប់5000ឆ្នាំនេះ5000ប្រវត្តិសាស្ត្រឥឡូវយើងបាន2544ហើយអ៊ីចឹងវានៅជាង2000ទៀតគ្រប់5000ណាដល់គ្រប់5000ហ្នឹងគឺស្អឹងព្រះវាហៅថាព្រះសារីរិកធាតុដែលអត់ឆេះនឹងឆេះស្អឹងព្រះនៅពេលដែលព្រះអង្គលោកប្រេនពៀនដឹកមិនឆេះមាន7អង្គប្រាក់ចង្គមដែលប្រាក់ចង្គមកៅណាតែចង្គមហ្នឹង4ក្រោម2លើ2ឆេងឆ្នាំបួនណាដងកបិតនេះពីរដងកបិតហើយឆ្អឹងថ្ងាស់នេះឆ្អឹងថ្ងាស់អត់ឆេហើយវាឆ្អឹងសម្រាប់ឆេះនឹងខ្ទេចខ្ទេចនោះ16នេះឆ្អឹងទាំងអស់ដល់ពេលសាសនាគ្រប់5000ឆ្អឹងទាំងអស់ត្រូវប្រមូលគ្នាដោយស្វ័យប្រវត្តិអង្គដែតមកមិនមានទេវតាអង្គណានាំមកគុំទេអនុភាពនៃប្រពុតលោកតាំងទុកគេហៅអតិថានបារមីនោះឆាំងដងត្រូវប្រមោផ្ដុំមកកើតទៅជាពុទ្ធនិមិត្តមួយប្រងហើយគុំនៅជាសក្ការៈរបស់ប្រពុតនៃទេវតាទាំងឡាយអស់7រាត្រីពេលនោះនាគក្រឹតព្រំមកជួបជុំគ្នាប្រកបដោយស្ដីកះខ្លាចូលចិត្តបូជានៅកាគ្រឿងសក្ការៈផ្សេងផ្សេងដល់ប្រះដ៏មានរាជនេះមកហ្នឹង
ដល់គ្រប់7ថ្ងៃទៅទៅចូលធៀបភ្លើងកាលឡើងមកឆាបឆេះរូបនិមិត្តហ្នឹងហើយរូបហ្នឹងអត់មានវិញ្ញាណទេអត់មានវិញ្ញាណដឹងនៃទេសនាអត់ទេនឹងរូបនិមិត្តសត្វហ្នឹងដូចតែព្រះបរិមាដែរបានតែឆ្អឹងមកកាន់តែយ៉ាងឆេះឆុលដាក់ភ្លើងឆេះឆុលធ្វើឲ្យពួកទៅទេវតាពួកនិកពួកគ្រប់ទាំងអស់ដែលគេដែលសន្សំបុណ្យច្រើនហើយនោះឃើញភ្លើងឆេះហ្នឹងក៏លោកក្នុងត្រៃលក្ខណិច្ចទៅខាងនឹងណបាបានសម្រេចលោកបត្រៈធរច្រើនណាស់អស់ជាង24អសង្ខ័យសត្វទាំងអស់ដែលមកជុំនឹងដល់ច្រើនជាង24អសង្ខ័យមានសង្ខ័យតាមម្លេះលេខមាន0140មានសង្ខ័យមាន0140រាប់ឯងរាប់ទៅគាត់ខ្លួនឯងចោះបើចេះរាប់អត់ស្មានចេះរាប់ទេមាន0140 24ដងហើយលើសទៀតសត្វដែលមកខលមកស្ដាប់មកចេះឆ្លើយនឹងព្រះទូនហ្នឹងណាបានសម្ញាញ់នឹងនៅឲ្យចេះសត្វទាំងអស់ហ្នឹងមិនបានសម្ញាញ់ថាមកអំពីបានសន្សំបញ្ញាកិរិយាវត្ថុទីមុនមកវាច្រើនទៅក៏ទៅដោយញាណយើងពុទ្ធបរិស័ទដោយជាបកករណាអញ្ចឹងចេះធ្វើរាល់ថ្ងៃសន្សំរាល់ថ្ងៃចម្រើនរាល់ថ្ងៃនឹងឧបនិស្ស័យដែលជាកល្យាណវត្ថុចិននៃសន្សំបុណ្យហ្នឹងរឿងច្រើនឲ្យទៅជួបអញ្ចឹងណែរឿងច្រើនឲ្យទៅជួបអញ្ចឹងហើយបើបានសម្រាប់រហត្តផលក៏ប្រេមពីនក្នុងពេលនោះទៅអញ្ចឹងបាននៅតែជាតិខ្លីរកជាតិខ្លីពុំនោះសោតទេមកមិនទាន់បានសម្រាប់នៅអរហត្តផលក្នុងចិត្តនោះទេដល់ប្រសិអាមេត្រីរីសម្មាសម្ពុទ្ធសម្ពុទ្ធនោះព្រះអង្គលោកត្រាស់ដឹងឡើងក្នុងសម័យមនុស្សយើងអាយុ80000ឆ្នាំលោកយាយលោកយាយហ្នឹងនិស័យចាស់ខ្លាហើយបន់ហ្នឹងវរិញលោកយាយខ្លះក៏ទៅបួសធ្វើជាភិក្ខុដៃរឿងទៅកាទៅជាភិក្ខុបើមិនមាននិស័យបួសជាភិក្ខុជាសាមណេរអីភិក្ខុដៃទេនៅជាប្រហោះដល់ធေါ်ទៅធ្វើបន់ក្នុងជាតិហ្នឹងក៏បានសម្រេចលោកកតរៈធေါ်ថ្នាក់សោតាសក្តិណាព្រះរហັດក្នុងសម័យនោះទៅតែនឹងពៀនតើណាអញ្ចឹងធ្វើឲ្យចិត្តនឹងខ្លីហ៎ហើយនៅលើធ្វើបុណ្យណាដែលជួបព្រះសាហ្នឹងមានតែកើតយូរអីបើអាយុទេវតាវែងស្អីហ៎បើអ្នកធ្វើបាបវិញអត់ផ្លូវអត់ជួបដូចបែរជាអត់ជួបដូចទនីចិនកាត់ឈូកអញ្ចឹងព្រះអត់ដាប់ធေါ်បានមនីចិនកាប់ជោគទេពងវែងដោយមច្ឆាតថេអត់ឈឺអញ្ចឹងអ្នកដែលមិនជឿបន់មិនជឿបាបមិនជឿគុណមិនជឿទុកកាលឡើងក្រំតែកំដរបរិយាកាសសង្សារវ័នឬថាកាលឡើងក្រំតែជាចំណីរបស់សង្សារវ័នប្រពុតផលប្រកបអស់ឆេះតិចឆេះស្ទីកើតជាក្រោយមកកើតទៀតចេះតែកើតតែអញ្ចឹងរហូតហ្នឹងហើយមិនស្ូវបានសុខគេទេព្រោះឯងមិនអត់បន
នរោគព្រះអសូរកាយដែលរិឆានមកកើតជាមនុស្សមនុស្សមើលទៅវិញទៅកើតនរោគព្រះអសូរកាយដែលរិឆានត្រឡប់មកមនុស្សមើលទៅវិញទៅហ្នឹងអត់បានសុខក្នុងសង្សារវដ្តទេអញ្ចឹងបានប្រពុតលោកពូលលោកថាពពួកសត្វទាំងអស់ដែលបានសុខនិងបានទុក្ខខ្ពស់ទៀតដែលដែលសកម្មកម្មនឹងជាអ្នកចែកកម្មនឹងជាអ្នកបំបែកជាអ្នកវាស់ជាអ្នកស្ទង់ជាអ្នកលើកតម្កើងតម្លាក់ចុះបន្តិចបន្តុបយ៉ាងណាគឺដោយសារកម្មទាំងអស់ណាកុសលអកុសលព្រះដូចការលោកពូលលោកថាអត្តាហេអត្តនោនិថោកោហេនិថោបរោសយាណាបរោសយាខ្លួនយើងទីពឹងខ្លួនយើងមិនគប្បីទីពឹងអ្នកដទៃទេទីពឹងអ្នកដទៃមិនបានទេនេះសង្សារវដ្តដែលដែលវិលកាត់ចាស់ស៊ីសាប់នេះហើយវិញ្ញាណណាលោកចង់ពូលលោកខ្លួនទីពឹងខ្លួនហ្នឹងណាគឺសម្ដៅយកខ្លួនគឺសម្ដៅយកវិញ្ញាណដែលអន្ទូលទៅអន្ទូលមករូបរាងកាយវាចេះតែដេកហើយប៉ុន្តែវិញ្ញាណវាមិនចេះដេកវាចេះតែរអិលទេពេលណារូបរាងកាយនឹងវាចាស់ក្រមកាលឡើងមកចាស់ក្រមគ្រាអញ្ចឹងទៅរូបរាងកាយនឹងបែកគ្នាទៅនេះបើសន្ធិវិញ្ញាណចេញផ្លូចដែលវាបាក់កវិញ្ញាណនឹងបលៃថាចោតិវិញ្ញាណតោតេគ្លៀតចៈវិញ្ញាណគ្លៀតចៈវិញ្ញាណសយត់ណាតោតេវិញ្ញាណនឹងបានន័យថាវិញ្ញាណសយត់វិញ្ញាណសក់វិញ្ញាណនឹងគ្លៀតចៈពីរូបរាងកាយនឹងទៅខូចចេញទៅទៅតភពលោកហៅបដិសន្ធិវិញ្ញាណហើយទៅទៅប្រមាណគ្នាទេទៅតែឯងហ្នឹងមានណាទៅជាមួយពេលដែលស្លាប់ទៅទៅវ័យកំណើតកើតទៅនៅរូបក៏ខ្លួនឯងប្រែតក៏ខ្លួនឯងអសរិកាយក៏ខ្លួនឯងដេរិឆានក៏ខ្លួនឯងកើតជាមនុស្សកើតជាស្បាច់កើតជាសត្វថៃកហបបដីអ្នកមានអ្នកក្រអ្នកកំសត់ទូរគត់កោកយៈសំទៀនគេក៏ខ្លួនឯងកិច្ចការជាទេវតាអិនព្រំបយងបកាលហ្នឹងក៏តែខ្លួនឯងខ្លួនឯងគាត់នេះវិញ្ញាណខ្លួនឯងម្នាក់ហ្នឹងវិញ្ញាណតែមួយហ្នឹងឯងទៅកើតមិនមានអ្នកណាជួយយើងទេអញ្ចឹងក្នុងសង្សារវណ្ឌគឺខ្លួនឯងជាអ្នកឆ្នៃខ្លួនឯងជាអ្នកបង្កើតបានលោកពូថាកម្មកតំទេកម្មទាយតោកម្មយោនិកម្មពន្ធុកម្មរេសារណោយ៉ាងកម្មង្គរេសាមិកលយានងវាបាបកម្មវាតកទាយតោវិសម័យទេណាកម្មកតំហេកម្មជារបស់ខ្លួនកម្មទាយតោកម្មជាមរតកកម្មយោនិកម្មជាអ្នកឲ្យនៅកំណើកម្មនឹងអ្នកឲ្យកំណើកម្មពន្ធុកម្មជាថៃពុំកម្មរេសារណោមានកម្មជារបស់ខ្លួនធ្វើកម្មណាបានកម្មនោះបនផ្ដោយបាក់ផ្ដោយខ្លួនឯងទៅអស់មើលខ្លួនឯងទៅអស់សត្វហេអសត្វហេបច្ចត្តានមានញោអញ្ញំវិសោធយេសេចក្ដីបរិសុទ្ធមិនបរិសុទ្ធវាស្រេចទៅលើខ្លួនខ្លួនឯងជាអ្នកធ្វើខ្លួនឯងជាអ្នកសា
ឥតមានជំនាជួយជំនាទេធ្វើខ្លួនឯងជាអ្នកធ្វើខ្លួនឯងជាអ្នកសាកអឡាថ្មាសំលើករៀនកបលមច្ឆាភិក្ខុនៅក្នុងសម័យប្រដមានលភាត្រង់ពលៀមកសបៈនៅក្នុងគ្រួសារនោះមានជន4នាក់ជាអ្នកបួសម្ដាយ1កូនប្រុស2និងកូនស្រី1ម្ដាយបួសជាភិក្ខុណីកូនស្រីក៏បួសជាភិក្ខុណីកូនប្រុស2បួសជាភិក្ខុហើយកូនប្រុស1លោកជាព្រះអរហន្តហើយមួយទៀតលោកតតងក៏ត្រៃវិរៈលោកចេះក៏ត្រៃវិរៈដល់លោកចេះក៏ត្រៃវិរៈច្រើនទៅវាទៅជាប្រមាថទៅជាប្រហែសវាទៅជាកើតនៃឆាតតិគេហៅសម្ដែងខោកាច់ខោព្រះនេះបង្កាច់ខោពុទ្ធសម្ដែងខោបង្កាច់ពុទ្ធលោកពោថាកម្មឲ្យទុកឲ្យទោសបងលោកពោថាកម្មមិនមែនឲ្យទុកឲ្យទោសទេកម្មឲ្យសុខធ្វើក្នុងបច្ចុប្បន្នគ្មានទុកគ្មានទោសទេពុទ្ធលោកសម្ដែងខាងនេះវិន័យលោកថាមែនវិន័យទេអញ្ចឹងគេហៅសម្ដែងខោបង្កាច់ម្ល៉េះហើយពិខុសផងគ្នាជាបណ្ឌិតដែលលោកចេះប្រត្រៃបដាដែរតែរំកិលខ្លួនទៅចិត្តថាមានអវសោការសម្ដែងធម៌របស់អវសោមិនត្រូវតំណងទេព្រះដ៏មានឫទ្ធិមិនបានសម្ដែងដូច្នោះទេអញ្ចឹងអវសោក៏បីតែប៉ុនប្រភេឲ្យយល់ទៅនឹងវិធីរបស់ព្រះដ៏មានឫទ្ធិលោកនោះអត់ស្ដាប់ទេមិនត្រឹមមិនស្ដាប់ទេថែមទាំងបទុសរាយដល់តែខុសដែលមានសិលផងគ្នាមាតាហើយនឹងប្អូនស្រីដែលដូចជាវិខុសនៃទីខុសអំណាចដែលត្រូវជើងត្រូវដៃរយៈពាក់សំស្ទប់និងលោកបងនិងលោកកូនក៏សរសើរទៅបើទៅខ្ទាស់ទៅថាគេមរាយនឹងគេមរាយប្រើពាក្យដែលហៅថាព្រោះសវិស័កជាតតិចដល់ពិខុសនឹងមានសិលទាំងឡាយដែលជាអ្នកមិនសមស្របនឹងប្រភេទរបស់លោកកូននោះនៅបងរឿងទាំងអស់នេះលើដល់ប្រភេទរៈដែលជាប្រារហន្តបងគេតដល់និយាយថាមនាលអវសោលោកប្អូនការសម្ដែងធម៌ទេសនារបស់លោកមិនត្រូវតំណងទេខុសហើយព្រះមិនបានសម្ដែងចឹងទេសូមកែខនឆាប់ឡើងមិនព្រមស្ដាប់សោះម្ដងក៏មិនស្ដាប់ខាត់ពីរដងក៏មិនស្ដាប់បីដងក៏មិនស្ដាប់ប្រារហន្តដល់ស្ដាប់លោកថាអបាហេអតនោនិថោខ្លួនទីតឹងខ្លួនចប់លោកថាលោកនិយាយមិនស្ដាប់ហើយអញ្ចឹងខ្លួនទីតឹងខ្លួនណាស់ណាធ្វើអីបាននោះលោកលែងលវលដាស់ទៀតនោះលោកប្រើអបេខាចិត្តទៅជន3នាក់ដែលព្រួតគ្នាធ្វើបាបកម្មដោយវិច័យភេទនិងមិឆាតថេដល់អស់អាយុសង្ខារទៅទៅកើតនៅក្នុងមហានរៈទាំងអស់ទាំងម៉ែនិងទាំងកូនប្រុសនិងទាំងកូនស្រីនិងទោះដោយមិឆាតថេនឹងការជាបតិវិខុសផងគ្នានឹងក្លាប់ទៅទៅកើតមហានរៈរលីងអត់មានសល់ទេទាំង3នាក់នោះតថេរៈដែលជាប្រារហន្តលោកប្រេនិព្វានតែដល់មកសម័យប្រះដ៏មានវិភាកនៃយើងនេះ
ក្បលមច្ឆៈហ្នឹងមកកើតឡើងពីនរោមកមកកើតជាត្រីឆ្ពិនមានពណ៌មាសតែមានមាត់ស្អុយមួយយោចហាមកឡើងស្អុយមួយយោចដោយការបទុះដោយវិច័យធេតជេបតិចបាបកម្មជេបតិចត្រូវមាត់ស្អុយមួយយោចឡើងទៅលើមានពណ៌ដូចជាមាសអានិសង្ឃបុះដល់ទៅត្រីនឹងទៅជាប់នោមជាប់អួនងឿទៅទៅធំវាលួងឡាញ់តរបពេលនោះបរិជាប្រតិយកត្រីនេះហើយយកទៅស្បៃគុំប្រតិមានធាពាក្យប្រតិមានធាលោកគ្រាន់តែឃើញកបលមច្ឆាសួរផ្លែថាណែកបលមច្ឆាអ្នកឯងមានបានតែឃើញទេអធិរៈជាបងរបស់ឯងទៅកើតឯណាហើយញាតដើរឯងទៅឯណាហើយប្អូនស្រីរបស់ឯងបួសជាប្រខូនឯងទៅឯណាហើយតែឯងនឹកឃើញទេកបលមច្ឆៈក្រនៅលើសូរព្រះដ៏មានភាពពូអញ្ចឹងណាខ្មាស់បងដឹងរឿងខ្លួនពីអតីតជាតិមកហើយមិនព្រមលះកថានឹងទេទៅជាបន្ថែមនៃការរឹងរូសដល់ប្រពន្ធលោកដាស់ទៀតបែរជាខឹងនឹងព្រះដ៏មានភាពបោកក្បាលទូស្លាប់ទៅទៅកើតក្នុងមហានរោគវិញទៅនេះទៅកើតក្នុងមហានរោគវិញទៅអញ្ចឹងសង្សារវររបស់កបលមច្ឆៈនេះគ្មានទីបំផុតទេនៅតែមកវិញរូបមកមនុស្សដល់អាមកកាយជាសត្វដែលរិខានស្លាប់ទៅតែកាយនរូបវិញដែលសាទុះហើយទុះអកុសលកម្មនេះបបតនកម្មសទ្ធាវិបកសទ្ធាកម្មបកតាសទ្ធាតថាកតកោធិសទ្ធាមានសទ្ធា4យ៉ាងនេះដែលហើយរឿងទាំងអស់នេះមិនបានជាព្រះលោកឲ្យយើងជឿអញ្ចឹងជាកម្ម